បាទគ្រប់ជ្រាបសួរពុកម៉ែបងប្អូននេះថ្ងៃនេះហេធូចេញមើលគូទេបងណាបងនេះទៅខាងកំពេញពួយបងណាបងនេះនេះអាងកំពេញពួយបងណាបងប្អូនណាមិនដឹងឃើញអាងកំពេញពួយឥឡូវនេះទឹកស្រកអស់ហើយបាទទឹកស្រកអស់ហើយបងណាបងនេះបងប្អូនក៏ស្គាល់តាមការឡាយឲ្យទៅមើលគូនៅខាងឯកំពេញពួយខាងតង្កែនណាខាងតង្កែនក៏ណាត់ពីថ្ងៃហើយអញ្ចឹងក៏យើងទំចេញទៅមើលទៅបងណាបងនេះមកលិចលឺដំណឹងមកថាគូឥឡូវវាហាងឆេងស្រុតទៅទៀតហើយបងអើយស្រុតចុះទៅទៀតហើយមកឡៅនេះគូកាប់សាច់ក៏ចាស់មួយមួយល្អូថាកាប់ឲ្យលក់មិនដាច់អ្នកឡើងទៅវៀតណាមឡើងទៅយួននោះក៏ថាឡើងទៅគូវាស្ទះវាជុញវាថោកអញ្ចឹងពិបាកអស់ឡើយមកណាឡៅមកឡៅហៀធូដើរមើលទិញគូចិញ្ចឹមណាបាទគូចិញ្ចឹមអាគូភេទមេកូនមេកូនបាទកូនបាទៅបាទនិយាយគូស្អាតស្អាតឡៅទិញរកគូស្អាតស្អាតម្ដងមកថាចាំវាធ្លាក់ថ្លៃពេកឲ្យដល់ទិញខ្លួនវាខ្លះហើយយួនធ្លាក់ថ្លៃពេកក៏យើងសរៈទិញយួនខ្លះបាទនេះទិញគោភេទគោចិញ្ចឹមនោះណាបាទបងប្អូនមានលក់មេកូនមេកំមុំមេផើមមេអីស្អាតស្អាតសំរម្យបាទហេធូទិញតម្លៃលើគីឡូឲ្យតិចតិចមកណាបាទមិនហ៊ានទិញលើគីឡូខ្ពស់ខ្ពស់ទេសាយយើងយកទៅលក់តដែរឲ្យបងប្អូនបានតម្លៃរឿងសំរម្យណាបាទឧទាហរណ៍ចាំទិញ5 10ហេធូទិញ6 10លើចាំណាបាទសម្រាប់គោចិញ្ចឹមបាទតែមិនលើចាំលើតិចតួចមកណាលើតិចតួចបាទអញ្ចឹងបងប្អូនមានមេជិបកូនបាទមានគូបាមានកូនបាចឹងទេកូនបាស្អាតស្អាតស្ទៀវស្ទៀវអីបាទតិចតុំបាទមកថាចាំគេចុះថ្លៃពេកយួនចុះថ្លៃពេកខាងវៀតណាមថ្លៃពេកឥឡូវយើងទិញគោចិញ្ចឹមរហ៎បាទឲ្យគោចាំគោចាំដល់ទិញខ្លួនឯងខ្លះរហ៎ឲ្យយួនដល់ទិញខ្លួនឯងខ្លះបាទនេះខាងអាកំពេញពួយបាទអាកំពេញពួយនេះបាទស្រកហើយបាទស្រកហើយស្រែស្រូវឆ្នាំនេះរៀងពិបាកធ្វើនេះបាទដោយសារវាអត់មានទឹកបាទសារវាអត់មានទឹកភ្លៀងក៏មិនសូវហាក់ឲ្យមកល្អត្រឹមត្រូវដែរភ្លៀងមួយថ្ងៃកាត់ថ្ងៃកោអញ្ចឹងទៅចឹងចាំដែរបើថាគោក៏ថោកអាស្រ័យត្រូវធ្វើមកកើតចប់ហើយសេដ្ឋកិច្ចយើងនេះបាទអង្ដឹងធ្វើមិនមកតាមតណើតាមតណើដែរខ្ញុំវាឈ្មោះកដាលដែរមិនដឹងអាជួយយ៉ាងណានេះតាមតណើបាទគោថោកទិញតាមថោកគោថ្លៃទិញតាមថ្លៃហើយមកណាម្ដងនេះបាទសក់ណាស់ក្បាលនោះហើយតាមតណើរៀងខ្លួននោះធ្វើមិនឥឡូវគោទិញមកហើយលក់អត់ចង់ចេញទេឥឡូវនេះបាទនិយាយតាមត្រង់100បាទគោសម្រាប់គោកាប់សាច់សម្រាប់គោឲ្យឡើងយួនឡើងវៀតណាមហើយណាគោធ្លាប់លក់បាន24ឯងគេឲ្យ6 7 10ឯងមើលចុះលើ1 3 4000ទៅដល់អញ្ចឹងខ្ញុំមិនដឹងថាទិញយ៉ាងណាដែរបងណាហើយបើតានឹងមានសង្ឃឹមទៅលើគោចិញ្ចឹមហ្នឹងទិញលក់ចិញ្ចឹមតិចតក់តក់ទៅបាទផ្សំផ្សំទៅបាទនេះមកមើលគោបងនៅខាងឯតង្កែនេះគោគាត់លក្ខណៈថាគោវាស្ទើរខ្នាតចិញ្ចឹមទៅបងហេតុធូរទិញអត់ត្រូវទេបាទទាំងអស់នេះគាត់កាត់7លាន80ម៉ឺននេះបាទ1 2ទាំងអស់5ក្បាលបាទ5ក្បាលគាត់កាត់7លាន80ម៉ឺនចរចាគ្នាបានប៉ុន្តែហេតុមើលទៅវាអត់ត្រូវហ្នឹងគេថាចិញ្ចឹមមិនចំចិញ្ចឹមហើយវាស្ទើរចិញ្ចឹមមិនថាចិញ្ចឹមកើតទេវាស្ទើរថាគោវាខ្វះក្បាច់បាទសម្រាប់បងប្អូនយើងគោដឹងគោថោកក៏ទិញរត់តែគោស្អាតទេមានផ្ចិតមានបូកមានអីត្រឹមត្រូវមកក៏ទិញទៅហេតុបានទៅបានតែមើលហើយឲ្យតម្លៃគេដែរប៉ុន្តែគេអត់លក់ទៅយើងក៏មិនដឹងថាធ្វើល្មិចដែរបាទទិញលើគីឡូឲ្យតិចឲ្យទៀតនេះប៉ុន្តែគេអត់ទាន់លក់ក៏ទិញមកថ្លៃហ៎ទៅតែមក7លានជាងដែរហើយទៅយើងក៏មិនដឹងថាធ្វើយ៉ាងណាដែរបងណាបាទគូណាយើងជួយបានក៏ជួយយើងណាជួយមិនបានធ្វើយកមកចិត្តខាត់ឲ្យសាំងអត់យកមកខាត់ទេហើយមួយនេះនេះឈ្មោះមួយនេះបាទនេះវៀតណាមគេអត់ស៊ីបាទវៀតណាមមកធ្លាក់ថ្លៃគូស្អាតប៉ុណ្ណេះដែរវៀតណាមថាឲ្យមកខាត់តម្លៃទិញចូលទៀតហ្នឹងអញ្ចឹងមានឡាយលក់កូនបាលេងលេងទៅបងណានេះវាកាន់បាបានបាទតម្លៃសំរុំដែរតម្លៃ2លាន70ម៉ឺនចរចាបងណាមកនេះ1ម៉ែត្រ38ក្រោយបូកបងណានេះគូកាលពីមុនធ្លាប់បានលក់បានថ្លៃថ្លៃឥឡូវវាធ្លាក់ថ្លៃទៀតហើយយើងតាមត្រូវទៅណាបាទអញ្ចឹងហេធូវាទិញគោចិញ្ចឹមសិនបាទបងប្អូនមានលក់គោចិញ្ចឹមមេជិបកូនបាទគោច្រឡាំងកំមុំកំមុំស្ទៀវស្ទៀវឯកូនឈ្មោះស្ទៀវស្ទៀវផែនបាយមកតិចទៅមកបាទទិញលើចាមរត់មកទិញលើចាមរត់
បាទចាំតលាក់តម្លៃពេកអីដល់ទិញតាមផ្ទះខ្លួនឯងខ្លះបាទនេះទាំងបងប្អូនស្រឡាញ់ពេញចិត្តអាផេនេះទៅទៅមកនេះអានេះ2លានចិត្ត1.38ម៉ឺនបាទអរគុណ